បងប្អូនគ្នាអានេះប្រភេទមុខម្ហូបដែលឆ្ងាញ់បានហើយអាស្រ័យទៅលើការចិញ្ចឹមរបស់បងប្អូនទាំងអស់គ្នាដែរហ្នឹងហើយគឺបុកស្តែកបុកប្រហុកស្តែកចាបងប្អូនទាំងអស់គ្នាអញ្ចឹងបងបើសិនជាចង់មើលវីដេអូពេញបងអាចចូលទៅមើលនៅក្នុងផេករបស់ខ្ញុំយើងធ្វើមិនខ្មិចមានគ្រឿងផ្សំអីគេខ្លះតែសំខាន់សូមជួយបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ follow page បងប្អូនម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីបន្ថែមទៀតចា៎ហើយក៏សូមអរគុណទុកជាមួយបងប្អូនណាចា៎ហើយបើសិនជាមានការអធិប្បាយឆ្គំឆ្គងថងចំណុចណាមួយសូមមេត្តាខន្តីអភ័យទោសទុកជាមួយផងបងប្អូនទាំងអស់គ្នាចា៎ជើងអរគុណទុកជាមួយសម្រាប់វីដេអូបុកស្តែកបោះហុកនោះគឺមានតែប៉ុណ្្នឹងទេចា៎ហើយបងប្អូនចង់បានវីដេអូពេញហើយនឹងរបៀបធ្វើបងប្អូនកុំភ្លេចចូលទៅមើលក្នុងផេកពេញក្នុងផេកដែលខ្ញុំផុសណាបងប្អូនណាចាអរគុណច្រើនបាយបាយ